ជម្រាបសួរពុកម៉ែបងប្អូនតាមមនុស្សជនយូធូបក៏ដូចជាតាមមនុស្សសង្គមស្មីនេះខ្ញុំដារកថ្នាំសម្បីតានេះក៏ថ្នាំដែរបងប្អូនថ្នាំហើយខ្ញុំនឹងប្រាប់បងប្អូននៅក្នុងប្រៃមួយសឹងខ្ញុំនៅក្នុងបងប្អូនស្គាល់ពីរុក្ខជាតិហៅថាដើមកំរើកត្រៀតណាដើមកំរើកត្រៃឬកំរើកត្រៀតសម្រាប់បុរសបើកំឡុងសម្រាប់បុរសហ្នឹងអានោះគេហៅថាដើម បាយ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 ញញហ្នឹងបងប្អូនបាយញញឬក៏បាយបាយវាមានពីរប្រភេទវាមានដើមកំរើកត្រីភ្នំហើយនិងកំរើកត្រីធម្មតាដែលវាដោះនៅតាមព្រៃឬក៏ដីធម្មតាណាដីខ្លះវាដោះនៅលើថ្មភ្នំបាទដោះនៅកន្លែងភ្នំកន្លែងអីអញ្ចឹងខ្ញុំនឹងបងប្អូនស្គាល់ទាំងអស់គ្នាអញ្ចឹងខ្ញុំគុំដារទាំងអស់គ្នា អរគុណបងប្អូនឲ្យស្គាល់ថាអនុដាមអីគេគេហៅតាមអីហើយអញ្ចឹងខ្ញុំនឹងណែនាំបងប្អូនឲ្យស្គាល់មួយណាអញ្ចឹងកណ្ដារុយរុកក្នុងព្រៃវាមិនស្រួលទេហើយអាចជិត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 របស់ព្រៃគឺជារបស់ល្អហើយនេះបងប្អូនអ្នកឃើញនេះគេហៅថាបាញ់ញញដាំបាយបាយឬក៏បាញ់ញញអញ្ចឹងបងប្អូនស្គាល់ហើយពិតជាស្គាល់ហើយ ហើយនេះគេត្រង់ទ្រីលក្ខណៈស្លុកវិស្នូលកដាលហ្នឹងវាមានពីរប្រភេទដែរទាំងរឿងទាំងដែរក៏យកទៅតាមកាពះក៏បានតាមតែសៃសូងហើយត្រាំកំរើកអត្រៀតហើយហ្នឹងហើយបងប្អូនហើយទៅតងកំរើកអត្រៀតសម្រាប់បរោះបរោះបើកំឡុងសម្រាប់បរោះបរោះហើយនេះគាត់ថាយើងដឹងតាមពីបរមរានហើយក៏យើងនឹងតាមសិភើដែលយើងបានស្រាវជ្រាវដើម្បីចែកជួយបងប្អូនទាំងអស់គ្នាបានស្គាល់ ហើយមានបញ្ហាអីក៏ភ្លេចណាបងប្អូនទៅពេទ្យទៅអីផ្នែកមើលផងឲ្យថាយើងមិនអាចកាត់ដាច់ពីថាបែកជំនឿខ្លះហើយនឹងអសត់បុរាណខ្មែរខ្លះទេហើយនឹងពេទ្យខ្លះទេយើងដើរទៅទឹមគ្នាទាំងពីរហ្នឹងបងប្អូនណាហ្នឹងឯងយើងយកទាំងរឹសហើយបើអាភ្នំអាភ្នំវាមានច្រើននេះឃើញទេមើលទ្រង់ទ្រាយវាឃើញទេឃើញទេបងប្អូននេះហើយយើងមើលស្លឹកនេះស្លឹកក៏វាលក្ខណៈទ្រង់ទ្រាយស្លឹក นี่ไงบ่าวจังเอาสกอตังอันนี้อันนี้គេយកទាំងស្លឹកយកទាំងដើមយកទាំងរឹមយកទាំងឫសយកទាំងមើមរបស់វាយកទាំងគល់យកទាំងអីទាំងអស់បងប្អូនគេយកមកធ្វើថ្នាំសម្រាប់បុរសអញ្ចឹងនេះបងប្អូនមើលថាណានេះវាវាវាផ្លាយរបស់វាតែនេះខែវាសាអីសវោខែខែវាសាសវោផ្កាបាយបាយដើមកោបាយផ្លាយអីតាមសុកស្រែតាមអីបងប្អូន តាមទងត្រីរបស់វាគ្នាថ្នាំហើយក្នុងនេះសត្វដើមថ្នាំហើយយើងមើលមិនដឹងសម្បីតាអសីនេះក៏ថ្នាំដែរបងប្អូនហើយយើងកាត់ចង់វាបើសិនយើងកាត់ចង់វាព្រឹកឡើងដល់ល្ងាចយើងដាក់ចង់ទៅហើយខែនេះត្រូវខែទៅជាក់ជាក់ហ្នឹងយើងកាត់ចង់វាទៅហើយដាក់ពោដល់ដល់ទឹកសត្វមួយចូលទៅព្រឹកព្រឹកពលឹមឡើងយើងដាក់ពីល្ងាចទៅព្រឹកពលឹមឡើងដល់ទឹកពេញហើយយើងយកទឹកមកដាក់ទៅបាត់ក្អកអសីនេះអសីអសីគេដល់យើងកាត់ចង់វាទៅ
chẳng tất cả xây á đảm bài nhanh nhớ đảm bài bay của bài nhanh rồi có là cái hai cầm ra là trầy à triệt cầm ra cái trầy đang cầm ra cái thứ cầm ra cái trầy chẳng là con bóng bóng khi mình tình tôi làm bài chạy cho bóng bóng này vì mình con ông này vì mình làm thân làm chán tiết tài bóng bóng của tài dụng đang tăng học này hay giờ xong học con bóng bóng tại cả tạm tàn rồi bị tàu vào dưới nhóm hay xong mọi mọi mong muốn bị phụ mình đừng ngon chui đừng subscribe like comment nằm mấy bạn để chúng này đang mọi mọi bị tàu tiệt.